អគុណលោកស្រីនងធួលោកស្រីពេញមិត្តទូរទស្សនជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងសមាជិកសភារបស់យើងជំវិញការដំឡើងប្រាក់បៀវត្សដល់កម្មករសូមអញ្ជើញជំរាបសួរអាយដាមតើអាយដាមយល់យ៉ាងណាដែរពេលរដ្ឋាភិបាលបានសម្រេចដំឡើងប្រាក់ជូនកម្មកររបស់យើងចំនួន6ដុល្លារក្នុងម្នាក់បាទខ្ញុំថាជារបៀបថ្មីមួយដែលយើងមានការគ្រប់គ្រងដោយសារយើងឃើញហើយបញ្ហាដែលឈានទៅដល់ការធ្វើបាតកម្មណាមួយនឹងគឺជាការមួយដែលប្រទេសណាក៏គេមិនចង់ឲ្យកើតមានដែរវាត្រូវតែមានយន្តការមួយក្នុងការស្រួលដោះស្រាយបញ្ហានិងយោគយល់គ្នាទៅវិញទៅមកហើយខ្ញុំសង្ឃឹមថាការដែលមានការយល់ព្រមពីសហជីពរោងចក្រដោះស្រាយលើការទាមទាររបស់កម្មករនេះនឹងត្រូវបានបន្តធ្វើទៅមុខទៀតហើយខ្ញុំសង្ឃឹមថាអ្វីដែលរដ្ឋាភិបាលដោះស្រាយនេះមិនមែនគ្រាន់តែជាផលប្រយោជន៍នយោបាយសម្រាប់ការបោះឆ្នោតខែកក្កដាទេសង្ឃឹមថាវាជានយោបាយមួយដែលនឹងអនុវត្តយូរអង្វែងខ្ញុំមានសេចក្តីត្រេកអរណាស់ហើយពិសេសបំផុតជូនដល់កម្មករកម្មការិនីនៅក្នុងរោងចក្រទាំងអស់នេះតាំងរោងចក្រកាត់ដេរខោអាវនិងរោងចក្រកាត់ដេរស្បែកជើងរដ្ឋាភិបាលយល់ឃើញអាណិតអាសូរវាចំក្នុងពេលដែលចំណេញវាឡើងថ្លៃនឹងផងអីផងឬថាដើម្បីបង្កលក្ខណៈឲ្យភាពងាយស្រួលក្នុងការជីវិតរបស់មនុស្សដែលរស់នៅអាដាមយល់ថាការដំឡើងប្រាក់បៀវត្ស6ដុល្លារនេះតើវាអាចគ្រប់គ្រាន់ជាមួយនឹងស្ថានភាពសេដ្ឋកិច្ចយើងសប្តាហ៍នេះដែរឬអត់កម្មករយើងមិនគ្រប់គ្រាន់ទេហើយខ្ញុំឃើញមានការកោតសរសើរណាសម្រាប់សហជីពកម្មករដែលលោកអត់ធ្មត់ហើយសុខចិត្តទទួលយកអ្វីដែលនៅកម្រៃបន្ថែមបន្តិចបន្តួចនេះវាយើងពិនិត្យទៅលើតម្លៃទំនិញដែលឡើងស្ទើរតែ 100% ហើយនោះការថែម 4-5 ដុល្លារនេះមិនទាន់គ្រប់គ្រាន់ទេក៏ប៉ុន្តែវាជាការយោគយល់គ្នាមួយសម្រាប់ការចាប់ផ្ដើមគិតគូរទៅដល់សង្គមទាំងមូលនៅការរស់នៅរបស់ពលរដ្ឋជាពិសេសកម្មកររោងចក្រយើងអ្វីក៏ដោយយើងធ្វើទៅចោលសំស្របទៅតាមជីវិតរបស់មនុស្សក៏ប៉ុន្តែប្រប៉ុណ្ណឹងខ្ញុំឃើញថាជាការមួយបានជួយដែរក៏ប៉ុន្តែការដែលជីវភាពរបស់មនុស្សមិនមែនថាប្រទេសកម្ពុជាទេប្រទេសណាសកលលោកទាំងអស់វាមានវិបត្តិដោយសារប្រេងឡើងថ្លៃស្អីឡើងថ្លៃទាំងអស់ឥឡូវមកបារ៉ែលប្រេងឆៅឡើងដល់108ដុល្លារទៅហើយម្ល៉េះហើយយើងខំតស៊ូទៀតចំណុចសំខាន់មួយទៀតគឺការប្រើប្រាស់លុយដុល្លារយើងឃើញហើយយើងធន់ថែមរឿងលុយដុល្លារទៀតដោយសារក្នុងរយៈកាលប្រហែលខែចុងក្រោយនេះលុយដុល្លារមានការធ្លាក់ចុះច្រើនណាស់ហើយដោយសារយើងយកលុយរៀលយើងទៅប្រៀបតនឹងលុយដុល្លារម្ល៉េះហើយការដែលទោះបីជាលុយយើងនៅមានតម្លៃក៏ដោយក៏យើងចុះទៅតាមលុយដុល្លារមួយកម្រិតទៀតដែលធ្វើឲ្យមានបញ្ហាសង្ឃឹមថានឹងមានវិធានការលុបបំបាត់ការចាយលុយបរទេសនេះចេញពីប្រទេសកម្ពុជាយើងហើយទុកឲ្យយើងពង្រឹងសេដ្ឋកិច្ចយើងមាននយោបាយលើបញ្ហាលុយកាក់រូបិយប័ណ្ណឬក៏ថវិកាជាតិលុយកាក់ប្រាក់ជាតិនេះឲ្យរឹងមាំ